ក្រុមប្រឹក្សាធម្មនុញ្ញបានចេញសេចក្តីប្រកាសមួយព្រមមានជនណាដែលប្រឆាំងនឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញសេចក្តីប្រកាសព័ត៌មានថ្ងៃទី12កញ្ញាដោយក្រុមប្រឹក្សាធម្មនុញ្ញបានដកស្រង់នៅបទបញ្ញត្តិមាត្រា31នៃច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រុមប្រឹក្សាធម្មនុញ្ញដែលចែងថា ជនណាដល់មិនគោរពតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញឬក៏រារាំងដល់កិច្ចប្រតិបត្តិការរបស់ក្រុមប្រឹក្សាធម្មនុញ្ញត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំនិងត្រូវពិន័យជាប្រាក់ពី10ម៉ឺនរៀលដល់60ម៉ឺនរៀលឬក៏ត្រូវផ្តន្ទាទោសណាមួយក្នុងចំណោមទោសទាំងពីរនេះការចេញសេចក្តីប្រកាសព័ត៌មាននេះ គឺនៅក្នុងស្ថានភាពដែលគណៈបកសង្គ្រោះជាតិត្រូវគេឃើញថានៅតែបន្តការតវ៉ាប្រឆាំងនឹងលទ្ធផលការបោះឆ្នោតបើទោះបីជារាល់ការតវ៉ាទាំងឡាយត្រូវបានជំរះដោយស្ថាប័នក្រមរក្សាធម្មនុញ្ញរួចរាល់នោះក៏ដោយ